ហើយបន្តមកទៀតបងប្អូនចង់ធ្វើការបដូរទៅណាអាហ្នឹងណាបងប្អូននឹងចង់ធ្វើការបដូរទៅជិះទៅខាងណាបងប្អូនធ្វើការថែមថយលុយតាមនឹងទៀតឥឡូវខ្ញុំចាំអបយលបងប្អូនបន្ថែមទៀតបងប្អូនអាចចុចអាកន្លែងសញ្ញាស៊ីងឆាខ្វាន់ហ្វាក់អីហ្នឹងមកហើយវានឹងចេញសបត់បងប្អូនតាគ្នាហើយអាកន្លែងនេះគឺយើងសម្រាប់បដូរជិះជើងថ្មីជុចលើវាមកហើយបន្តមកទៀតបងប្អូនចង់ធ្វើការបដូរទៅជិះទៅខាងណាបងប្អូនធ្វើការថែមថយលុយតាមនឹង
ជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀត